នៅក្នុងភាពមុនយើងបានបញ្ចប់ត្រឹមការរួមបញ្ចូលស្និទ្ធប្រយុទ្ធនៅទាំង3ដើម្បីវាយប្រហារទៅកាន់លីជិនជីនៅក្នុងភាពនេះខ្លះមុំផែននៃកលីដើរទៅធំនោះដើម្បីកាប់ទៅកាន់លីជិនជីក៏បានបញ្ចេញជាមួយនឹងលំពេងដើម្បីទប់ទល់ស៊ឺហងក៏បានប្រមូលជាមួយនឹងធម្មពលដើម្បីបញ្ចូលទៅក្នុងដាវទៀតធ្វើឲ្យអាវក្រមមានរបស់លីជិនជីបែករួចហើយស៊ឺហងក៏បានបញ្ចេញជាមួយនឹងស្និទ្ធប្រយុទ្ធដ៏ហិង្សាខ្លះមុំផែននៃក៏បានសម្រុកចូលទៀតលីជិនជីក៏បានបញ្ចេញជាមួយលំពេងដើម្បីវាយប្រហារទៅកាន់ខ្លះមុំផែនដីពេលដែលលីជិនជីក៏ទៀតមកក្រោយវិញយូចាននិងយូវៃក៏បានបញ្ចេញជាមួយនឹងស្និទ្ធរឿងខ្លួនដើម្បីវាយប្រហារទៅកាន់លីជិនជីក៏បានបញ្ចេញមកនឹងស្នេហ៍ដើមរៀមដៃដើម្បីទប់ទល់ជាមួយនឹងស្នេហ៍ទាំងពីរនោះបន្ទាប់ពីទប់ទល់មួយសន្ទុះលីជិនជីក៏បានប្រើអំពែដើម្បីកាប់បំបាយចោលរួចក៏ស្ទុះវាយប្រហារទៅកាន់ស៊ឺហងក៏បានបញ្ចេញជាមួយនឹងកម្លាំងដ៏ខ្លាំងដើម្បីទប់ទល់ជាមួយនឹងលីជិនជីធ្វើឲ្យលីជិនជីខ្ទេចមកក្រោយវិញលីជិនវៃក៏បាននិយាយថាមិននឹងអាចទៅរួចទៅលីវៃយូក៏បាននិយាយថានេះគឺដោយសារតែមនុស្សស្រីទាំងពីរនោះមានវិញ្ញាណសិតតែកម្រិតស្ដេចចំណែកឯខ្លះផងផែនដីដែលខ្សោយវិញឥឡូវនេះគឺមានកម្លាំងដល់ទៅ10000ផោនហើយកម្ពស់វិញគឺ10ម៉ែត្រមិនអន់ជាងស្ដេចវិញ្ញាណនោះទេសូម្បីតែបច្ចេកទេសសម្ងាត់របស់ស៊ឺហងក៏ខ្លាំងណាស់ឥឡូវមើលគេវាយគ្នាវិញយូវៃនិងយូចានក៏បានបញ្ចូលថាអំពើក្នុងដាវស៊ឺហងក៏ធាក់ដាវសម្ដៅទៅកាន់លីជិនជីក៏កិច្ចផុតបន្តិចរួចក៏ស្ទុះទៅចាក់ស៊ឺហងក៏បានបញ្ចេញយូនឹងគ្រឿងខ្សែផែនដីការពារកើនឡើង5ដងដើម្បីធ្វើការទប់ទល់ជាមួយនឹងលីជិនជីយូវៃនិងយូចានក៏បានរួមបញ្ចូលនៅថាអំពើចូលទៅក្នុងដាវវាយប្រហារទៅកាន់លីជិនជីធ្វើខ្ទៀតស៊ឺហងក៏បានបញ្ចេញស្នេហ៍ប្រយុទ្ធដ៏ហិង្សាដើម្បីធ្វើការវាយប្រហារទៅបន្ថែមទៀតលីជិនជីក៏បានយកលំពេងមករងរួចអាចមកជើងនឹងកាន់ស៊ឺហងធ្វើឲ្យខ្ទៀតមកក្រោយយូវៃនិងយូចានក៏បានមកជើនៅចិត្តស៊ឺហងយូចានក៏បាននិយាយថាមនុស្សវាយគ្នាចង់តិចផ្ទះអស់ហើយអត់តន់ឃើញគ្មានក្បាលអាណាចេញមកសោះឬមួយព្រោះវាខូខិតគ្នាជាមួយនឹងគ្រូសាលីស៊ឺហងក៏បាននិយាយថាវានឹងមិនចប់នោះទេបើវិឡាយិនតៃមិនផ្ដល់ការបញ្យល់ល្អមួយទេខ្ញុំនឹងនិយាយថាវិឡាយិនតៃនិងលីយិនជីគឺខូខិតគ្នាដើម្បីសម្លាប់សិស្សស្នូលនៅសាលាធានបៃយូវៃក៏បាននិយាយថាចាំមិននិយាយដែរគ្រាន់តែមើលក៏ដឹងហើយតោះទៅវាយតានឹងទៀតលីយិនជីក៏សើចជាមួយនឹងឡាយថាពលពណ៌មេពេញខ្លួននិយាយថាកូនសរសៃតូចថ្ងៃនេះរំខានខ្ញុំអ្នកទាំង3ត្រូវតែសងនៅតម្លៃទោះចូលជាមួយនឹងលំពេក្នុងដៃអ្នកទាំង3ក៏បានបញ្ចេញជាមួយនឹងព្រលឹងបៃកូនរុំមកជន់នៅថាពលចូលទៅក្នុងដាវវាយប្រហារទៅកាន់លីជិនជីធ្វើឲ្យលីជិនជីទៀតមកក្រោយមានរបួសលីជិនជីក៏មិនរងស្ទុះទៅបន្ថែមក៏ប៉ុន្តែដូចជាទៅមិនរួចក៏បានលុតជង្គង់ចុះមើលទៅកាន់ដៃរបស់ខ្លួននៅលើរាងកាយក៏មានថាពលពណ៌ស្វាយព័ទ្ធជុំវិញដូចគ្នាយូវៃក៏បានប្រាប់ថាតោះទៅប្រហែលគាត់មកទៅតនក៏មានរបួសធ្ងន់ស៊ឺហងក៏បាននិយាយថាខ្ញុំក៏គិតអញ្ចឹងដែរចំណែកឯអ្នកកំពុងមើលវិញក៏បាននិយាយថាពិតជាអស្ចារ្យខ្លាំងមែនទែនអ្នកទាំង3គឺអាចវាយប្រហារជាមួយនឹងម្ចាស់គ្រូសាលីបានឯពូខ្មៅវិញក៏បាននិយាយថា10ឆ្នាំមកហើយខ្ញុំមិនដែលឃើញរឿងទាំងនេះនោះទេខ្ញុំពិតជារំភើបណាស់ពូអាពបតៃមីក៏បាននិយាយថាខ្ញុំនៅតែសេវាទាំងអស់លីជិនវៃក៏បាននិយាយថាលោកពុកតោខ្ញុំជួយក៏ប៉ុន្តែក៏ត្រូវបានលីវៃយូចាប់ជាប់ក៏បាននិយាយថាអ្នកគឺឈួតហើយមិននៅចូលទៅក្នុងសង្គ្រាមទៀតគ្រូសាលីនឹងបាក់មុខមនុស្សគ្រប់គ្នានៅខ្សែចំមកយើងពេលនេះពួកយើងគួរតែដកថយសិនពួកគេទាំង3ក៏បានធ្វើការចាចែងលីជិនជីក៏បាននិយាយថាលើកនេះបង្កើតចលាចលខ្លាំងពេកបើសិនជាគាត់ចាច់មកមកគ្រូសាលីនឹងត្រូវបានគេលុបចោលនៅក្នុងទីក្រុងនេះរួចគេធ្វើការចាចែងដូចគ្នាស៊ឺហងក៏មានអារម្មណ៍ទទួលទ្រង់យ៉ាងខ្លាំងនៅពេលនោះមនុស្សស្រីម្នាក់ក៏បានដើរមករួចគេនិយាយថាសូមទោសអ្នកទាំង3ខ្ញុំទៅក្រៅទើបតែត្រឡប់មកវិញដែលរីម្នាក់នឹងដែរឈ្មោះថាស៊ីភែវ៉ាវគឺជាម្ចាស់នៃវិឡាយិនតៃយូចានក៏បាននិយាយថានៅពិតជាមកលឿនមែនលីជិនជីតម្រុតចេញទៅមិញយូវៃក៏បាននិយាយថាដែលណាដែលដឹងថាវិឡាយិនតៃដែលល្បីនៅក្នុងទីក្រុងធានបៃមានសណ្ដាប់ធ្នាប់អញ្ញាអញ្ញៃម្លឹងប្រហែលជាត្រូវប្រុងប្រយ័ត្នកុំឲ្យស្លាប់នៅក្នុងថ្ងៃអនាគតបន្ទាប់ពីឃើញការប្រយុទ្ធនៅថ្ងៃនេះប៉ៅម៉ៅក៏បាននិយាយថាការហូបចុកនៅថ្ងៃនេះគឺគិតលុយពីខ្ញុំពួកអៅក៏បាននិយាយថាតោះលបងទៅញ៉ាំទៀតរបស់ហ្វ្រីប៉ៅម៉ៅក៏បានផ្ដល់នៅផ្កាជូព្រិលឲ្យម្នាក់មួយស្លឹកដើម្បីឲ្យអ្នកទាំង3ស្ដារនៅថាពលឡើងមកវិញប្រាប់ថាគឺជាទឹកចិត្តតិចតួចរបស់ខ្ញុំហើយជាសំណងនៅថ្ងៃនេះអ្នកទាំង3គឺញ៉ាំហ្វ្រីបន្ទាប់ពីមកទទួលទាននៅថ្ងៃក្រោយទៀតតម្លៃនឹងគិតបញ្ចុះតម្លៃ 50% អ្នកទាំង3ប្រយុទ្ធគ្នានៅថ្ងៃនេះក៏ហត់ដែរខ្ញុំបានរៀបចំទីធ្លាឯកជនមួយសម្រាប់អ្នកសម្រាប់លើពីនេះវាក៏ជាកន្លែងពិសេសសម្រាប់អ្នកទាំង3ដែរចំណែកគ្រួសារលីវិញខ្ញុំមិនរកយុទ្ធធម៌និងផ្ដល់ការបញ្យល់ដ៏ពេញចិត្តខ្ញុំមិននឹងដោះស្រាយដល់របៀបណាដែរតែអ្នកទាំង3យល់ព្រមនឹងរឿងនេះអត់អ្នកទាំង3ក៏ងក់ក្បាលដល់គ្នាថាអូខេយូចាំក៏បាននិយាយថាខ្ញុំក៏ចាំមើលដែរតែអ្នករកយុទ្ធធម៌ពីគ្រួសារលីយ៉ាងម៉េចបើអ្នកមិនអាចធ្វើឲ្យបានទេខ្ញុំនឹងសុំឲ្យគ្រួសារយាយរបស់ខ្ញុំចេញមុខប៉ៅម៉ៅក៏បាននិយាយថាសម្រាប់កូនមកមិនបាច់ប្រើកម្រិតតាំងតោទេខ្ញុំមានវិធីសាស្ត្រក៏ខ្លួនរបស់ខ្ញុំហើយរួចក៏នាំអ្នកទាំង3ទៅកន្លែងសម្រាកបន្ទាប់ពីជួនអ្នកទាំង3មកដល់កន្លែងសម្រាកហើយប៉ៅម៉ៅក៏បានប្រាប់ថាខ្ញុំបានរៀបចំអ្នកបម្រើឲ្យរៀបចំពិធីយប់លៀងហើយសូមអ្នកទាំង3សម្រាប់ទីនេះដោយសុវត្ថិភាពទៅចុះខ្ញុំមានរឿងខ្លះត្រូវដោះស្រាយជាងខ្ញុំសូមចាក់ចែងទៅមុនហើយបន្ទាប់ពីប៉ៅម៉ៅបានមកដល់បន្ទប់ហើយគិតកោយាយលូក៏បានមកដូចគ្នារួចហើយក៏គោរពទៅកាន់នាងថាលោកម្ចាស់នៃជាន់ទី3សម្រាប់រឿងនេះដែលខ្ញុំសូមចាប់ត្រឹមនឹងសម្រាប់អ្នកដែលមានសំណួរអីអាចខមមិននៅខាងក្រោមបានកុំភ្លេច like និង subscribe អូខេបាយបាយ